ក្លឹបឆែលស៊ីប្រកាសលក់ក្លឹបក្រោយមានសម្ពាធតនកម្មពីអង់លី លោក Roman Abramovich ប្រធានក្លឹប Chelsea បានប្រកាសដាក់លក់ក្លឹបនៅអង់គ្លេសមួយនេះហើយក្រោយអង់គ្លេសដាក់ទណ្ឌកម្មពពាន់រុស្ស៊ីឆ្លៀនពេលអ៊ុយក្រែនការឆ្លៀនពេលរបស់រុស្ស៊ីទៅលើអ៊ុយក្រែនបានធ្វើឲ្យការរកស៊ីរបស់សិទ្ធិរុស្ស៊ីជាច្រើននៅអឺរ៉ុបរងផលប៉ះពាល់យ៉ាងខ្លាំងជាក់ស្តែងលោក Abramovich ដែលជាមនុស្សជំននិតរបស់លោក Putin ត្រូវបានគេដឹងថាបានខាត់បងប្រាក់ជាច្រើនដោយគ្រាន់តែសង្រ្គាមចាប់ផ្ដើមមួយសប្ដាហ៍មកនេះខណៈក្លឹបបាល់ទាត់ Chelsea របស់លោកវិញក៏រដ្ឋាភិបាលអង់គ្លេស ចង់ដาะហូតយកដែរពាក់ព័ន្ធនឹងបញ្ហានេះហើយតើបលោក Apramovic ប្រកាសលក់ក្លឹបនេះក្នុងតម្លៃប្រមាណជា3000លានផោនហើយពេលនេះក្រុមសិទ្ធិនៅអាមេរិកនិងស្វីសកំពុងចាប់អារម្មណ៍ហើយអាចនឹងដាក់ស្នើតម្លៃនៅចុងសប្តាហ៍នេះសូមបញ្ជាក់ថាលោក Apramovic បានទិញក្លឹប Chelsea នៅឆ្នាំ2003ក្នុងតម្លៃ140លានផោនលោកបានចំណាយប្រាក់កសាងវាឡើងរហូតបានធ្វើឲ្យ Chelsea ក្លាយជាក្លឹបធំបំផុតមួយនៅលើពិភពលោកព្រមទាំងបានឈ្នះពានរង្វាន់សរុប21ពាន ផងដែរពីនេះខ្ញុំស្រីនិតដឹកតាម news